បាទជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះកាត់បានកូឡាមួយហើយឥឡូវនេះខ្ញុំថតវីដេអូចែកមរាយជូនពុកម៉ែបងប្អូនអរគ្នារបៀបមើលឯកសារឡានបន្តិចចឹងឡានទៅដែរបងប្អូនចង់ទិញចឹងគឺទីមួយបងប្អូនត្រូវមើលថាតើមានពន្ធផ្លូវអត់ចឹងបើសិនបើអត់ពន្ធផ្លូវទេមានណាបងប្អូនត្រូវកាត់គេហើយបន្ទាប់មកឈៀកនឹងមានណាផុតកំណត់នៅបន្ទាប់មកគឺគោលបញ្ញត្តិបងប្អូនទៅចឹងឯកសារសំខាន់ហើយទី3បងប្អូនត្រូវមើលថាតើសាក់លេខនឹងធ្លាប់បាត់អត់មានទុតិយតាអត់ប្រសិនមកសាក់លេខនឹងធ្លាប់បាត់ចឹងខ្ញុំណែនាំពុកម៉ែបងប្អូនថាមិនគួរយកចឹងយើងមើលហ្នឹងគឺយើងមើលទាំងក្នុងមានណាមើលទាំងសាក់លេខមុខទាំងសាក់លេខក្រោយបងប្អូនណាប្រសិនមកសាក់លេខមានទុតិយតាចឹងគឺយើងកុំយកបន្ទាប់មកទៀតបងប្អូនត្រូវមើលឯកសារអីគេទៀតឥឡូវចូលទៅក្នុងផ្ទះចឹងគឺខ្ញុំចែករំលែកអំពីរបៀបមើលឯកសារឡានមកជាមួយខ្ញុំបន្តទៀតទៅគេតោះបងប្អូនមកដល់ក្នុងនេះចឹងឯកសារឡានដែលគ្រប់យើងត្រូវមើលអីខ្លះអូខេចឹងឥឡូវគឺមិញមានណានៅលើឡានបងប្អូនមើលឃើញចឹងឯកសារដែលត្រូវទៀតគឺបងប្អូនត្រូវមើលទី1គឺមើលគោលបញ្ញត្តិវាចឹងគឺគោលបញ្ញត្តិគឺមានអត់អានេះយើងហៅថាគោលបញ្ញត្តិបងប្អូននៅលើកញ្ចក់មិញគឺមានគោលបញ្ញត្តិដែរហើយបន្តមកឈៀកមានឯកសារឈៀកណាឈៀកនេះគឺយើងក៏មាននៅលើកញ្ចក់មិញហើយបន្តមកទៀតបងប្អូនអាចមកមើលមានណាឯបោះគូហេអូខេហើយនេះបងប្អូនមើលនេះមួយទៀតគឺកាត់គ្រីឡានអញ្ចឹងរបៀបមើលកាត់គ្រីឡានគេបងប្អូនតាមបានជាមួយខ្ញុំបន្តិចកាត់គ្រីឡានគេអញ្ចឹងទីមួយគឺយើងអាច scan QR code អូខេអញ្ចឹងយើង scan QR code បងប្អូនត្រូវច្បាស់ជាមួយកាមេរ៉ាយើងថាមានអ៊ីនធឺណិតអត់ទូរស័ព្ទយើងអញ្ចឹងបងប្អូន scan QR code មកអូខេហើយនៅពេលដែល scan card គ្រីនេះបងប្អូនគឺអត់ផ្ដោតទៅលើរឿងយើងមើលព័ត៌មានទេនៅពេលដែល scan អ្វីដែលបងប្អូនត្រូវចាប់អារម្មណ៍មើលជាងគេគឺ website ខាងក្រោមនេះ website នេះប្រសិនមកថា website នេះគឺមានបញ្ហាគឺ .go.private អូខេបងនេះឯកសារអូខេគេដាក់ private បងហ៎ tsmpwt.go.ka ជួយទូទៅដូចជាដែរចេញហ្នឹងហ៎ហ៊ុនយកកាត់ព្រីយើងមួយទៀតបានបងជិះមកអូខេយកកាត់ព្រីយើងមួយមកអូខេអញ្ចឹងឥឡូវខ្ញុំជម្រាបជូនបងប្អូនគឺមកខាងក្រោមនេះប៉ុន្តែឥឡូវនេះគឺខ្ញុំ scan ខ្ញុំមកដែលជួបប្រទេសជាមួយវាមានស្លាស់មួយទៀត private ហ្នឹងបងប្អូនតែអញ្ចឹងឥឡូវនេះឯកសារគឺខ្ញុំនឹងបញ្ជាក់បន្តិចអូខេខាងលោក៏ស៊ូមទីកែប្រែអីឥឡូវខ្ញុំនឹង scan កាត់ព្រីខ្ញុំមួយទៀតអូខេជាមួយតាតើដូចគ្នាអត់គេព្រោះមិនដូចគ្នាទេវាអាចមិនប្រក្រតីអីមួយគេអូខេឥឡូវជាមួយអូខេដូចគ្នាបងប្អូនឥឡូវក្រុមហ៊ុនក្រសួងគេកែបងប្អូនចឹងគឺកែឥឡូវនេះគេចេញមកមួយទៀតគឺ private ចឹងគឺ website ដូចគ្នាចឹងអត់មានបញ្ហាអីទេចឹងសម្រាប់ web នេះគឺបងប្អូនត្រូវមើលខាងក្រោមហ្នឹងគឺសំខាន់អត់ផ្ដោតទៅលើព័ត៌មានអស់នេះទេទៅណាអញ្ចឹងឥឡូវនេះខ្ញុំយកកាត3 2មក scan ហើយបន្តមកទៀតបងប្អូនតោះដកចេញបងប្អូនត្រូវមើល logo វាខាងក្រោយបងប្អូនទៅអញ្ចឹងខាងក្រោយនេះបងប្អូនមើល logo វាមើលផ្នែកទីឃើញហ៎អញ្ចឹងយើងអាចមាន full UV មួយទៀតចឹងយើងបាញ់បងប្អូនអញ្ចឹងបងប្អូនបាញ់មកគឺ full UV នេះបងប្អូនមើល logo ឃើញហ៎បើសិនបើបាញ់ទៅអត់ឃើញទេចឹងគឺមានណាឡាននេះគឺមានបញ្ហាជាមួយឯកសារដែលខ្ញុំថតជំនួយជូនហ្នឹងឡានដែលខុសhand change បងប្អូនអញ្ចឹងដូចអាប្រូ010គេដាក់តែ 12,500 អញ្ចឹងឡានគេជួលជិះទេចុងក្រោយយកមកធ្វើឯកសារខ្លាំងខ្លាយនោះអញ្ចឹងយើងយកតែឲ្យម្ចាស់គេវិញទាំងអស់ហើយអាហ្នឹងកុំឲ្យតែគេប៉ដឹងទៀតមានតែយើងទទួលខុសចោលកម្មទៀតអញ្ចឹងបងប្អូនកាត់ត្រីគឺត្រូវអាចចេះមើលជាទៀតបងប្អូនឃើញបាញ់ទេពេលបាញ់មកគឺវាចេញ logo ទាំងពីរតែបងប្អូនមើលផ្នែកទេគឺបងប្អូនមើលតែឃើញតែអញ្ចឹង logo ហ្នឹងគឺចេញមកឲ្យយើងច្បាស់តែម្ដងគេហឹមតំពុនមកវិញចឹងគឺដូចគ្នាដាក់ទៅគ្នាសិនអូខេអេលឿនលឿនអូខេបន្តចឹងបងប្អូនមើលចឹងគឺវាដូចគ្នាចឹងសម្រាប់បោះវីសិនអូខេចឹងគឺពេលនេះជំនួយឲ្យយើងអាចមើលកាតគ្រីនេះបានតែម្ដងបងប្អូនចឹងនេះនៅពេលដែលបងប្អូនចង់ពេញឡានគឺត្រូវច្បាស់ទី1 scan ឯកសារទី2អាចមាន full UV នេះចុចទី3បងប្អូនអាចមើលឯកសារនៅលើឡានបន្តមកទៀតបងប្អូនអាចមើលសាក់លេខអូខេអញ្ចឹងគឺមើលប្រមាណចំណុចហ្នឹងទៅបងប្អូនទិញឡានគឺអត់បញ្ហាជាមួយឯកសារឡានទេអូខេអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំអរគុណជំរាបលាបាទ